ហ៊ុនសែននិយាយថារំវងគឺជារបស់ឡាវប្រៀបបីដូចជាថាប្រាសាទទទួលស្គាល់ថៃថាប្រាសាទព្រះវិហារនិងប្រាសាទអង្គរវត្តគឺជារបស់ថៃហើយរហូតមកដល់ពេលនេះមិនទាន់ឃើញមានសមាគមនិងក្រសួងវប្បធម៌សមាគមសិល្បៈណាចេញមកបកស្រាយអញ្ចឹងប្រិយមិត្តខ្ញុំសូមបញ្ជាក់នេះរដ្ឋជាស្ដាកូនខ្មែរនៅការពិតថារឿងរំវងរំក្បាច់សារវ័នឡំលាវខ្ញុំអត់មានឯកទេសខាងសិល្បៈអីទេប៉ុន្តែចំណុចទី1រឿងឡំលាវអានឹងគឺខ្ញុំទទួលស្គាល់ថាវាជារបាំជារបាំរបស់ថៃជាសិល្បៈជាសិល្បៈរបស់លាវយួនវិចិត្រខាន់សវណ្ណប៉ុន្តែរឿងរំវងរំក្បាច់មែនរំវងរំក្បាច់សារវ័នអានឹងខ្ញុំរឿងសារវ័នវាអាចមានវាអាចលាយនៅក្នុងវប្បធម៌រួមណាមួយប៉ុន្តែបើសិនជាចាត់ទុកទៅជារំវងរំក្បាច់វិគូជារបស់ប្រទេសឡាវណាអានឹងគឺជាកំហុសមួយហេតុអីពីព្រោះមុននឹងវាមានកំហុសមួយនឹងខ្ញុំផ្អែកទៅលើភ័ស្តុតាង3យ៉ាងភ័ស្តុតាងទី1ដាវីដាខឹមតើអ្នកឯងនិយាយមានអីជាសំអាងធម្មតាមនុស្សយើងមុននឹងនិយាយស្អីមួយត្រូវយងត្រូវសំអាងឧទាហរណ៍ថាយោងតាមឯកសារសិលាចារឹកនៅប្រាសាទអង្គរវត្តមិនបានឆ្លាក់អំពីក្បាច់រាំនឹងទេប៉ុន្តែឡើងថ្នោតក៏ដូចជាអត់ឆ្លាក់នៅប្រាសាទអង្គរវត្តដែរអានឹងរបស់ខ្មែរដែរតែប៉ុន្តែយ៉ាងហោចណាស់ក៏វាត្រូវមានការយោងដែរថាហេរំវងរំក្បាច់សារវ័នឡំលាវមិនមែនជារបស់ខ្មែរទេនេះបើយោងតាមឯកសារចេះទៅយោងតាមឯកសារស្រាវជ្រាវដោយសាស្ត្រាចារ្យនៃខ្មែរនេះនិងសាស្ត្រាចារ្យបារាំងមួយចំនួនបានរកឃើញប្រភពថារំក្បាច់រំវងរំក្បាច់សារវ័នឡំលាវនេះគឺជារបស់ប្រទេសឡាវហើយត្រូវនាំចូលមកកម្ពុជានៅសម័យរាជវង្សបាទរជ្ជកាលអីចឹងទៅដោយសារពេលនោះខ្មែរយើងបាទណារៀបអភិសេកអីអញ្ចឹងអានឹងគេហៅថាការនិយាយមានអំណះអំណាងចំណុចទី1សួរចាស់សនារាហ៊ានអះអាងថា 100% ទេខ្ញុំមិនហ៊ានអះអាងថា 100% ទេប៉ុន្តែរឿងរំវងរំក្បាច់របស់ខ្មែរ 100% ណារឿងម៉ាឌីសូនហ្នឹងណាឡាម៉ាដាឬក៏ឆាអាហ្នឹងយើងទទួលស្គាល់ថាជាអឺរ៉ុបទទួលចម្លងប៉ុន្តែនៅពេលណាដែលវាទៅជារបស់ខ្មែរហើយណាគេលែងថាជាអឺរ៉ុបគេលែងថាបោះលាវគេហៅថាបោះខ្មែរគ្រាន់តែថាវាមានវាចម្លងមកពីណាចឹងទៅណែអានឹងទី1ចំណុចទី2បើសិនជាហ៊ុនសែននិយាយអត់មានប្រភពហ៎អានោះគេហៅថាមនុស្សកើតរោគចិត្តមនុស្សកើតរោគចិត្តគឺនិយាយតែផ្ដេសតែផ្ដាស់ចេះតែថាបើកមាត់ចេះតែថាហ្មងបើសិនជានិយាយតែផ្ដេសតែផ្ដាស់ចេះបើកមាត់ចេះតែថាណា
យើងដើរថាអីក៏បានដែរយើងចង់ដើរថានេះយើងចង់ដើរថានោះយើងចង់ដើរថាអីក៏បានដែរមែននេះថាដូចនេះខ្ញុំថាថាប្រាសាទព្រះវិហារថារបស់ថៃក៏បានដែរថានៃប្រាសាទអង្គរវត្តជារបស់ថៃក៏បានដែរមិនវាអត់អីសំអាងអញ្ចឹងចំណុចទី2នេះបញ្ជាក់ក្នុងនាមបើសិនជាការនិយាយនោះណាគឺគ្រាន់តែជាសារធម្មតារបស់ខ្ញុំឬសាររបស់នរណាម្នាក់ប្រជាជនកម្ពុជាណាម្នាក់អានឹងអត់បញ្ហាប៉ុន្តែសារនៃមេដឹកនាំប្រទេសអានឹងសំខាន់ណាអត់អាចនិយាយផ្ដេសផ្ដាសទេចុះបើសិនជាមេដឹកនាំប្រទេសនោះនិយាយផ្ដេសផ្ដាសអានឹងគឺបញ្ជាក់ថាហ៊ុនសែនណារុកចិត្តទេវល់ក្បងហើយសតិអារម្មណ៍គាត់អាចនិយាយទៅគឺមួយយប់ដេកបានមួយម៉ោងគឹមលីអ៊ីវចំណុចទី3ទោះជាប្រភពវាមកពីណាក៏ដោយតែជាទូទៅសារទាំងឡាយណាដែលនិយាយទៅវានាំឲ្យបាត់បង់តម្លៃវប្បធម៌ជាតិកុំនិយាយល្អជាងកុំនិយាយល្អជាងនៅលើពិភពលោកជាងនេះគេមិនដែលប្រកែកទេរឿងវប្បធម៌ចម្លងគ្នាណាពុទ្ធសាសនាក៏មកពីឥណ្ឌាព្រហ្មញ្ញក៏សាសនាក៏មកពីឥណ្ឌាសាសនាឥស្លាមមកពីអារ៉ាប់ណាសាសនានៅគ្រីស្ទមកពីអ៊ីស្រាអែលមកពីយេរូសាឡឹមណាសាសនាតាវណាជំនឿតាវមកពីចិនអានឹងគេដឹងប៉ុន្តែនៅពេលណាវាខ្លាយទៅជាសម្បត្តិជាតិសម្បត្តិវប្បធម៌ពិភពលោកណាគេមិនបាច់និយាយទេអញ្ចឹងក្នុងនាមខ្លួនជាមេដឹកនាំប្រទេសមិនគួរនិយាយអញ្ចឹងទេអានឹងទី1វាខុសវាអត់អីយងទី2និយាយតែផ្ដេសតែផ្ដាស់ទី3បញ្ជាក់ថាមនុស្សនោះនិយាយដោយសារឆ្នាំអានឹងចំណុច1ដែលខ្ញុំនិយាយថាអ្វីដែលហ៊ុនសែននិយាយនឹងគឺតែផ្ដេសតែផ្ដាស់គឺយងទៅលើហេតុផល3នេះមួយទៀតណាបានចែកខេមអូសខ្ញុំថាបើសិនជាអះអាងដូចហ៊ុនសែនថារំវងរំក្បាច់គឺជារបស់លាវវាហាក់បីដូចជាទទួលស្គាល់ការដែលថៃដណ្ដើមប្រាសាទព្រះវិហារហើយនិងប្រាសាទអង្គរវត្តគឺជារឿងពិតចឹងហេតុនេះមិនថាចឹងពីព្រោះក្នុងនាមជាមេដឹកនាំប្រទេសមួយត្រូវតែការពារកិត្យានុភាពរបស់ខ្លួនដូចដែលខ្ញុំលើកក្នុង3ហេតុផលវាជារបស់យើងប៉ុន្តែទោះជាមានប្រភពមកពីណាឧទាហរណ៍ណាក៏យើងអត់និយាយដែរប៉ុន្តែខ្ញុំសង្ស័យថាហ៊ុនសែនចេះតែដើរបង្កើតរឿងនិយាយដើម្បីទាញព្រឹត្តិការណ៍ផ្សេងៗឲ្យយើងទៅប្រឆាំងប្រជែងជាមួយគាត់ទៅដើម្បីបំភ្លេចរឿងចុះហត្ថលេខាព្រំដែនដើម្បីបំភ្លេចទៅប៉ុន្តែទោះយ៉ាងណាក៏យើងមិនភ្លេចទេយើងនៅតែបំភ្លឺជូនបងប្អូនទាំងអស់គ្នាអញ្ចឹងណែព្រីជីមិតថៃគេដឹងច្បាស់ថាប្រាសាទព្រះវិហារមិនមែនជារបស់គេទេប៉ុន្តែគេមិនត្រឹមតែមិនឈប់ថាទេគេមិនត្រឹមតែថាអានឹងជារបស់គេទេគេដាក់ទួបវាយយោទេគេដឹងច្បាស់ណាស់ថានឹងគឺស្ថិតនៅក្នុងដែនអធិបតេយ្យភាពកម្ពុជាក
ាត់ក្តីដោយតុលាការក្រុងឡាអេអន្តរជាតិឈ្នះក្តីនៅក្នុងនេះរជ្ជកាលរាជវង្សនៃសម័យកាលសង្គមរាជវង្សសម្បត្តិតាគេដឹងច្បាស់ថានឹងវាស្ថិតនៅក្នុងដែនអធិបតេយ្យភាពកម្ពុជាគេដឹងច្បាស់ថានឹងមិនមែនជារបស់គេគេដឹងច្បាស់ថានឹងមិនអាចយកវិញបានគេដឹងច្បាស់ថាតាមផ្លូវអន្តរជាតិវាជារបស់កម្ពុជាហើយជាសម្បត្តិបេតិកភណ្ឌពិភពលោកគេដឹងច្បាស់ថាវាមិនអាចប៉ុន្តែគេនៅតែថាអានឹងជារបស់គេហើយគេប្រឹងយកហេតុនេះបានខ្ញុំលើកត្រង់នេះពីព្រោះមានន័យថាហ៊ុនសែនណាដឹងច្បាស់ថាអានឹងជារបស់ខ្មែរប៉ុន្តែទៅជាថារបស់គេបើនិយាយធម្មតាគេហៅថាមនុស្សក្បត់វប្បធម៌ស្មើក្បត់ជាតិទី1ទី2បើគាត់អត់និយាយអំពីប្រភពមកពីណាមានន័យថាគាត់ដឹងអត់ច្បាស់ប៉ុន្តែគាត់ទៅថាអានឹងជារបស់គេអាដូចគ្នាប្រាសាទអង្គរវត្តក៏ចឹងដែរបើសិនជាថ្លែងដូចគាត់ថៃក៏គេអាចថាអញ្ចឹងហើយយើងមិនអាចទៅបន្ទោសគេបានទេមិនចឹងក្នុងនាមប្រទេសមួយដែលមានកិត្តិយសានុភាពជាតិណាគឺគេថាអញ្ចឹងយើងក្នុងនាមជាកិត្តិយសានុភាពជាតិយើងបែរជារបស់នៅក្នុងប្រទេសកម្ពុជាជារបស់គេទាំងអស់អញ្ចឹងខ្ញុំរំលឹករឿងមួយចុះរឿងកាលហ៊ុនសែនណែគាត់ចង់ចំណេញសម្លេងឆ្នោតកាលនោះមានពាក្យចចាមអារ៉ាមកាលនោះឆ្នាំ2003ថាកាយព្រឹកថាអង្គរវត្តម្ដងហើយជារបស់ខ្មែរពេលនោះស្ថានីយ៍ទូរទស្សន៍នៅប្រទេសកម្ពុជាពេញនិយមរឿងថៃបងប្អូនឆ្នាំ2003នោះគ្រប់ប៉ុស្តិ៍ចាក់រឿងថៃមនុស្សដាច់បាយដាច់ទឹកជំនន់មើលរឿងថៃហើយក្នុងកំឡុងពេលផ្កាយព្រឹកក៏បង្កើតឬពាក្យចចាមអារ៉ាមម្ដងជាគាត់និយាយមែនឬក៏អត់ថាកង្គរវត្តជារបស់ថៃប្រជាជនផ្អើលឆ្លល់បងប្អូនដែលសារព័ត៌មានប្រជាជនផ្អើលឆ្លល់ពេញប្រទេសកម្ពុជាពេលដែលប្រជាជនផ្អើលឆ្លល់ពេញប្រទេសកម្ពុជាពេលនឹងហ៊ុនសែនឆ្លៀតឱកាសនៅក្នុងពិធីសម្ពោធមួយខ្ញុំចាំបានមិនដឹងជានៅខេត្តសៀមរាបឬខេត្តណាទេគាត់បានថ្លែងដៀលផ្កាយព្រឹកថានាងឯងមានតម្លៃមិនស្មើនឹងស្មៅមួយគុំនៅក្បែរអង្គរវត្តផងក្រោយពីសាររបស់ហ៊ុនសែននោះមិនត្រឹមប៉ុណ្ណឹងគាត់បន្ថែមទៀតថាចេះប៉ុស្តិ៍លេខ5ណែប៉ុស្តិ៍ណាប៉ុស្តិ៍លេខ5ប៉ុស្តិ៍លេខ3ណាដែលចាក់រឿងថៃប្រយ័ត្នផងមួយថ្ងៃក្រោយពេលដែលហ៊ុនសែនថ្លែងយ៉ាងដូច្នោះក៏មានបាតកម្មពេញក្រុងភ្នំពេញជិះម៉ូតូហែពេញក្រុងភ្នំពេញដោយចាប់ផ្ដើមចេញមកពីសាកលវិទ្យាល័យចិត្តសិល្បៈតាមខ្ញុំចាំទៅនាំចេញពីសាកលវិទ្យាល័យចិត្តសិល្បៈបើតាមខ្ញុំចាំហើយសកលវិទ្យាល័យផ្សេងផ្សេងទៀតទូទាំងក្រុងភ្នំពេញបានចេញកាន់តុងហើយបាតកម្មនោះចាប់ពីម៉ោង8ព្រឹកពេញក្រុងភ្នំពេញបន្តរហូតដល់ម៉ោង12យប់នៅម៉ោង4តាមខ្ញុំចាំមែនទេកាលនោះហេងពៅនៅជាស្នងការក្រុងភ្នំពេញតាមខ្ញុំចាំដែរហើយគាត់ជានិស្សិតច្បាប់និស្សិតច្បាប់នៅសាលា
នីតិសាស្ត្រវិទ្យាសាស្ត្រសកលវិទ្យាល័យនីតិសាស្ត្រវិទ្យាសាស្ត្រសេដ្ឋកិច្ចក៏អត់ទាន់រៀនចប់ប្រហែលជាម៉ោង4និងម៉ោង5ចាប់ផ្ដើមក្រុមបាតកោចុះតាំងពីម៉ោង8ព្រឹកទៅជុំគ្នាវាយកំតិចដុតស្ថានទូតថៃខ្ទេចឡានទូតឡានអីនៅមុនវាយល្បឹករបស់ស្ថានទូតថៃនៅនេះក្រោយពេលវាយស្ថានទូតថៃនឹងបងប្អូនអត់មាននរណាទៅខ្វាត់ទេដូចសារអីអាខ្វាត់តែម៉េចសារសម្ដេចស្មើនឹងបញ្ជាណាសារហ៊ុនសែនគាត់និយាយថាកាយព្រឹកនាងឯងមិនស្មើស្មៅមកគុំនៅនេះមកគុំនៅនេះលបងកោហើយប៉ុស្តិ៍លេខ5ឯប៉ុស្តិ៍លេខ3ប្រយ័ត្នហ៊ុនសែនគាត់ថាអញ្ចឹងមានបលិសណាហ៊ានខ្វាត់បើអាការបាតកម្មនឹងគឺជាបាការបាតកម្មស្របជាមួយនឹងសាររបស់ហ៊ុនសែនស្រាប់តែវាយទូតថៃណាប្រហែលពីម៉ោង4រហូតដល់ម៉ោង6បានចប់បាតកម្មបន្តរហូតបងបន្តរហូតប៉ុន្តែចាប់ពីម៉ោងយប់ម៉ោងទលាយម៉ោង7ម៉ោង8ទៅចប់ផ្លូវរៀងទលាយនៅក្រុងភ្នំពេញពួកបាតកោនឹងចាប់ផ្ដើមសម្រុកដូចហ៊ុនសែនថាមែនគឺឈ្មោះទៅកាន់ប៉ុស្តិ៍លេខ3និងប៉ុស្តិ៍លេខ5មុនគេក៏មុនប៉ុស្តិ៍លេខ3នៅណែប៉ុស្តិ៍លេខ3នៅជិតផ្សារថ្មីនៅកន្លែងណែភ្លើងស្ទប់ភ្លើងស្ទប់ឥឡូវកាណាឌីយ៉ាហ្នឹងវាយខ្ទេចឲ្យប៉ុស្តិ៍លេខ5នៅជិតស្តាតអូឡ িম্প ិកបច្ចុប្បន្នបើកឆាកចេញពីប៉ុស្តិ៍លេខ5ហើយនៅប៉ុស្តិ៍លេខ3ម៉ាំងខ្ទេចឆេះអស់លីងទៅក៏ចាប់ផ្ដើមធ្លាយទៅក្រុមហ៊ុនទូរស័ព្ទក្រុមហ៊ុនទូរស័ព្ទទៅនោះមាន016 011មែនទេក្រុមហ៊ុនសមាតហើយនឹងក្រុមហ៊ុននៅថាក់ស៊ីនខំឈិនស៊ីនវត្រាក្រៅតែពីវៃប៉ុស្តិ៍លេខ3ប៉ុស្តិ៍លេខ5ទុកដែកក្រុមហ៊ុនទូរស័ព្ទថៃទាំងអស់ក៏ចាប់ផ្ដើមឈួតវិលបងប្អូនពលាការវៃនឹងបាតកោនឹងវៃកលែងកាត់សក់ឬក៏កលែងហាងកែសម្ផស្សណាដែលដាក់រូបថៃដល់យូរឈួតវៃបងប្អូនឲ្យតែដាក់រូបថៃរហូតដល់ផ្ទះខ្លះបិទទ្វារភួចរូបថៃចេញខ្ទេចចាប់ពីពេលនោះមកប៉ុស្តិ៍នៅក្នុងប្រទេសកម្ពុជាអត់ចាក់រឿងថៃរហូតប្រហែលជា10ឆ្នាំក្រោយមកទេតែ10ឆ្នាំជាងក្រោយមកបានការទូតជាមួយថាក់ស៊ីនហ៊ុនសែនត្រូវជាមួយថាក់ស៊ីននឹងបានជាណែអនុញ្ញាតឲ្យចាក់រឿងថៃហើយមិនអថាអ្នកណាចាក់រឿងថៃគេមិនខាត់ណាប៉ុន្តែក្នុងកំឡុងពេលដែលអវត្តអវត្តមានរូបរឿងថៃនឹងរឿងកូរ៉េនឹងចម្រៀងកូរ៉េណាបានវាយលុបពេលនោះថៃសាបកូរ៉េវាយលុបទៅបងប្អូនអញ្ចឹងខ្មែរចាប់ដើមងាកខ្មែរចាប់ដើមងាកទៅស្ទីលកូរ៉េកាត់សក់ស្លៀកពាក់ផាត់មុខបែបកូរ៉េវិញពីមុនខ្មែរយើងកាត់សក់នេះយុវជនណាអានឹងបែបថៃតាមតែសូនតារាមានតាមពីណាទៅខ្ញុំតាមខ្លួនខ្ញុំកូរ៉េខ្ញុំតាមខ្ញុំចង់ឲ្យកូរ៉េតាមខ្ញុំខ្ញុំចង់ឲ្យថៃតាមខ្ញុំបាទអញ្ចឹងអាកន្លែងនេះណាប្រិយមិត្តខ្ញុំនិយាយអំពីប្រវត្តិតនឹងបន្តិចដែលក្រោយមកទៀតហេងពៅចាក់កែងសារាគាត់ស្លាប់ហើយហើយត្រូវបានព្រះមហាក្សត្រលើកលែងទោសកែងសារាមានប្រជាប្រិយភាពនៅសាលាច្បាប់ហើយជាសមាជិកជាមួយចលនានិស្សិតណាជាមួយខ្ញុំដែរជាមិត្តជាយុទ្ធមិត្តនៅក្នុងចលនានិស្សិតអមលទ្ធិជាតិតៃចាប់យកទៅដាក់គុកចោតពីបទដឹកនាំបាតកម្មវាយកំទេចស្ថានទូតថៃតាមពិតគ្នាមានដឹងអីសោះបងប្អូនណាដោយសារតែ
គាត់បោះឆ្នោតប្រជែងប្រធានសមាគមនិស្សិតនៅសាលាច្បាប់ជាមួយហេងពៅហើយប្រជាប្រិយភាពហេងពៅចាញ់ស្ទង់មតិទៅគឺហេងពៅបោះឆ្នោតចាញ់កែនសារាតែលើគាត់ស្លាប់ហើយគាត់ស្លាប់ឆ្នាំ2013ពេលដែលកំពុងតែបាតកម្មនៅទីលានប្រជាធិបតេយ្យគាត់ស្លាប់រឿងជំងឺផ្ទាល់ខ្លួននេះអត់មានទៅចូលបាតកម្មទេក្រោយពីគាត់ចូលគណៈបកប្រជាជនឆ្នាំ2008បាទ2013ហ្នឹងគឺគាត់ចូលគណៈបកប្រជាជនហើយគាត់លែងទៅជាចលនានិស្សិតតែបេះដូងគាត់នៅតែចលនានិស្សិតទេគាត់នៅជាសមាជិករបស់គណៈបកប្រជាជនគេចូលទៅបានតំណែងបានអីទៅអញ្ចឹង